សួស្តីអ្នកទាំងអស់គ្នាខ្ញុំកើត1981នៅជរំខាវដាងស្រុកប្រទេសថៃកាលហ្នឹងសប្បាយអពតប៉ិនចប់អពតហើយហើយនឹងកន្លងផុត2ឆ្នាំទៅ UN បញ្ជូនខ្ញុំនិងម៉ាក់ខ្ញុំទៅនៅឥណ្ឌូនេស៊ីនៅឥណ្ឌូនេស៊ីបានមួយឆ្នាំបាន UN បញ្ជូនទៅដល់អាមេរិកនៅទីក្រុង Seattle, Washington ខ្មែរយើងហៅ Washington ណាពេលខ្ញុំទៅដល់អាមេរិកអាយុខ្ញុំ3ឆ្នាំជាងខ្ញុំនៅអាមេរិកតាំងពីតូចទៅដល់ធំខ្ញុំបានចូលរៀនថ្នាក់ពីទីបតីទៅដល់ថ្នាក់ទី12ហើយនឹង12ហើយខ្ញុំចូលមហាមហាវិទ្យាល័យកាលខ្ញុំនៅថ្នាក់ទី11ខ្ញុំចេញពីរៀនមកខ្ញុំទៅធ្វើការនៅ McDonald's. McDonald's ហ្នឹងជា restaurant burger ល្បីជាងគេក្នុងពិភពលោកហើយនឹងឥឡូវខ្ញុំមកនៅស្រុកខ្មែរតាំងពី2010ណោះឥឡូវខ្ញុំធ្វើ burger លក់នៅស្រុកខ្មែរខ្ញុំយកបទពិសោធន៍ហ្នឹងមកឲ្យបងប្អូនភ្លក់រសជាតិ burger អាមេរិក។